នៅខេត្តកំពង់ផែទេសចរដល់ប្រណិតមួយដំបងគេនៅខេត្តកំពតត្រៀមបើកដំណើរការហើយតាមរយៈកិច្ចប្រជុំមួយធ្វើឡើងនាថ្ងៃទី20ខែមករាឆ្នាំ2021កន្លងទៅក្រមអធិបតីភាពឯកឧត្តមបណ្ឌិតថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរនៅជាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគម្រោងបានឲ្យដឹងថាកំពង់ផែទេសចរអន្តរជាតិនៅខេត្តកំពតបានសម្រេចការសាងសង់ប្រមាណជា 50% ហើយដែលក្រុមបញ្ចាំនឹងអាចបើកដំណើរការនៅចុងឆ្នាំ2021ខាងមុខនេះដើម្បីរួមចំណែកលើកស្ទួយវិស័យទេសចរឡើងវិញក៏បញ្ជាក់ផងដែលថាកំពង់ផែទេសចរអន្តរជាតិខេត្តកំពតនេះត្រូវបានសាងសង់លើផ្ទៃដីទំហំ4ហិកតាស្ថិតនៅក្នុងស្រុកទឹកឈូដោយមានចម្ងាយប្រមាណ6គីឡូម៉ែត្រពីក្រុងកំពតកំពង់ផែនេះមានជម្រៅទឹក 4.5 ម៉ែត្រដែលមានតម្លៃប្រមាណ8លានដុល្លារជាហិរញ្ញប្បទានរបស់ធនាគារអភិវឌ្ឍអាស៊ី ADB ទន្ទឹមនឹងនោះតាមរយៈរបាយការណ៍របស់ធនាគារអភិវឌ្ឍអាស៊ីស្តីពីទេសចរនៃមហាអនុរមន្ទទន្លេមេគង្គ GMS បានឲ្យដឹងថាកំពង់ផែសមុទ្រនេះនឹងផ្តល់សេវាទេសចរអន្តរជាតិនៅក្នុងស្រុកចំនួន36,000នាក់ក្នុងមួយឆ្នាំនៅពេលបើកដំណើរការនេះគឺជាកំពង់ផែទេសចរដំបូងគេនៅក្នុងខេត្តកំពតនិងត្រៀមបើកដំណើរការនៅចុងឆ្នាំ2021